ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរៀនពាក្យរបស់សាលា Let's Learn French ថ្ងៃនេះដែរយើងនឹងមករៀនអំពីលេខតអំពីវីដេអូមុនកាលពីវីដេអូមុនខ្ញុំបានមានវីដេអូចំនួន2រួចមកហើយទាក់ទងអំពីលេខជាភាសាបារាំងចាប់ពីលេខ1រហូតដល់លេខ100ឥឡូវនេះយើងនឹងមករៀនអំពីលេខមួយចំនួនដែលមានខ្ទង់ពាន់វិញម្ដងអញ្ចឹងចំពោះលេខជាភាសាបារាំងយើងថា les nombres en français les nombres en français 1000 1000 1000 10000 10000 100,000 100,000 100,000 1 លាន 1 million 1 million 100 លាន 100 million 100 million 1 កោដ 1 milliard 1 milliard ឧទាហរណ៍លេខ149 149ជាភាសាបារាំងយើងថា 149 149 ចំណែកឯលេខ300យើងថា 300 300 ឯចំណែកលេខ380 380 380 អញ្ចឹងចំពោះលេខខ្ទង់100នេះដែរអ្នកទាំងអស់គ្នាត្រូវធ្វើការចំណាំអញ្ចឹងប្រសិនបើលេខតាក់ទងជាមួយនឹង100 200 300 400 500ឬមួយក៏900ជាដើមអញ្ចឹងឲ្យតែលេខគុតតាក់ទងចំនួន100គឺអ្នកទាំងអស់គ្នាត្រូវតែធ្វើការថែម s នៅពីក្រោយសង់ឧទាហរណ៍ដូចជាលេខ300យើងថាធွာសង់អញ្ចឹងសង់គឺមាន s ប៉ុន្តែចំពោះលេខ380ធွာសង់80ធွာសង់80គឺយើងអត់ត្រូវធ្វើការដាក់ s នៅពីក្រោយសង់នោះទេមកចំពោះលេខខ្ទង់100គឺយើងអាចដាក់s នៅពីក្រោយសង់បានលុះត្រាតែជាលក្ខណៈលេខគុត300 500 600 700ជាដើមប៉ុន្តែឲ្យតែមានលេខបន្ថែមនៅពីក្រោយទៀត380 390 305 710ជាដើមគឺយើងអត់ត្រូវការដាក់ s នៅពីក្រោយសង់ទេអញ្ចឹងនេះគឺជារបៀបនៃការសរសេរអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែធ្វើការប្រយ័ត្នក្នុងការសរសេរពីព្រោះបើយើងច្រឡំក្នុងការដាក់ s គឺវាអត់ត្រឹមត្រូវតាមក្បួននៃការសរសេរលេខនៅក្នុងភាសាបារាំងទេចំណែកឯខ្ទង់ពាន់1000យើងថា 1000 អញ្ចឹងចំពោះពាក្យតាក់ទងជាមួយនឹង 1000 នេះដែរយើងមិនដាក់ s នៅពីក្រោយពាក្យ 1000 នេះទេឥឡូវនេះយើងមកមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍2021ជាភាសាបារាំងយើងថា 2021 អញ្ចឹងចំពោះ 1000 នេះដែរគឺយើងអត់ថែម s ទេឧទាហរណ៍បន្ទាប់3940 3940 3940 ឯឧទាហរណ៍បន្ទាប់មកទៀតតាក់ទងជាមួយនឹងខ្ទង់10000ក៏យើងប្រើប្រាស់ពាក្យ 1000 ដែរអញ្ចឹងតាក់ទងជាមួយនឹងលេខ12500 រៀល12500 រៀលជាភាសាបារាំងយើងថា 12500 រៀល 12500 រៀលអញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅក្នុងឃ្លានេះគឺពាក្យ 12មានន័យថា12 12000អញ្ចឹង12000វាដើរតួជាពហុវចនៈប៉ុន្តែចំពោះពាក្យ 1000 នេះដែរគឺយើងអត់ថែម s ទេប៉ុន្តែចំណែក500អ្នកទាំងអស់គ្នាឃើញកន្ទុយគឺ500មានន័យថា500គុតអញ្ចឹងចំពោះ500គុតគឺយើងត្រូវធ្វើការថែម s នៅលើលេខសង់លេខ100អញ្ចឹងបានឃ្លានេះយើងបាន 12500 រៀលអញ្ចឹងចំពោះពាក្យតាក់ទងជាមួយនឹងខ្ទង់សែនក៏យើងត្រូវប្រើប្រាស់ពាក្យ 1000 ដែរហ្នឹងហើយអញ្ចឹងចំពោះឧទាហរណ៍របស់យើង $234,567
អញ្ចឹងជាភាសាបារាំងយើងបាន$234,567 $234,567 អញ្ចឹងនៅក្នុងភាសាបារាំងចំពោះខ្ទង់សែនគឺយើងមិនអាចអានថា2សែនបានទេពីព្រោះនៅក្នុងភាសាបារាំងគឺយើងអត់មានលេខសែនទេអញ្ចឹងគឺយើងប្រើមីលអញ្ចឹងបានយើងអានថា$234,567 ឯឧទាហរណ៍បន្តមកទៀតរបស់យើងតាក់ទងជាមួយនឹងលេខខ្ទង់លានដោយដែលខ្ញុំបានឧទាហរណ៍ពីលើមកហើយថាចំពោះពាក្យលានយើងមានន័យថាអាងមីលយ៉ុង1លានអញ្ចឹងនៅក្នុងឧទាហរណ៍របស់យើងគឺ1,890,000 នាក់1,890,000 នាក់នៅក្នុងភាសាបារាំងយើងថាអាងមីលយ៉ុង890,000 personnes អាងមីលយ៉ុង890,000 personnes ឧទាហរណ៍បន្តមកទៀតរបស់យើងគឺ900លាន582អញ្ចឹងជាភាសាបារាំងយើងបាន900 millions 500,000 82 900 millions 500,000 82អញ្ចឹងអ្នកទាំងអស់គ្នាឃើញនៅក្នុងឃ្លានេះដែរគឺយើងមើល900គឺយើងមានថែមកន្ទុយ s នៅពីក្រោយសង់ដោយសារតែចំនួននេះគឺជាចំនួនគត់គឺ900 million តាក់ទងជាមួយនឹងពាក្យ million នេះដែរឲ្យតែជាពហុវចនៈគឺយើងត្រូវថែម s ចឹងហើយបានជា900លានគឺយើងថែម s ដោយសារតែជាចំនួនដែលជាពហុវចនៈចាប់ពី2ឡើងទៅគឺយើងត្រូវថែមកន្ទុយ s ចឹងហើយបាននៅក្នុងឃ្លារបស់យើងបាន900 millions 500,000 82ឯឧទាហរណ៍បន្តមកទៀតរបស់យើង1,810,035 គីឡូម៉ែត្រការ៉េឬមួយក៏យើងអាចអានថា181,035 គីឡូម៉ែត្រការ៉េដែលនៅក្នុងភាសាបារាំងយើងបាន181,035 គីឡូម៉ែត្រការ៉េ181,035 គីឡូម៉ែត្រការ៉េតើពីយើងបានរៀនលេខតាក់ទងអំពីខ្ទង់រាយខ្ទង់10ខ្ទង់100ខ្ទង់ពាន់ខ្ទង់ម៉ឺនខ្ទង់សែនខ្ទង់លានហើយនឹងខ្ទង់កោដរួចហើយឥឡូវនេះខ្ញុំនឹងមកបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការហៅលេខទូរស័ព្ទវិញម្ដងអញ្ចឹងជាក់ស្ដែងនៅក្នុងភាសាបារាំងចំពោះការហៅលេខទូរស័ព្ទគឺយើងហៅម្ដង2ខ្ទង់ប៉ុន្តែជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជារបស់យើងលេខកូដនៅក្នុងការប្រើប្រាស់ទូរស័ព្ទរបស់យើងគឺមានចំនួន3ខ្ទង់ឧទាហរណ៍ជាក់ស្ដែងដូចជាលេខទូរស័ព្ទ069 301 567ប៉ុន្តែនៅក្នុងភាសាបារាំងគឺយើងហៅលេខម្ដង2ខ្ទង់អញ្ចឹងយើងបាន069 30 15 67អញ្ចឹងចំពោះលេខទូរស័ព្ទនេះដែរជាភាសាបារាំងយើងបាន069 30 15 67 069 30 15 67ឯឧទាហរណ៍មួយទៀត012 36 40 87 012 36 40 87អញ្ចឹងចំពោះលេខទូរស័ព្ទនេះដែរយើងបាន012 36 40 87 012 36 40 87ចំណែកឯនៅស្រុកបារាំងវិញចំពោះលេខទូរស័ព្ទក្បាលកូដរបស់គេគឺគេផ្ដើមឡើងចំនួនតែ2ខ្ទង់ទេគឺលេខ06វាអាស្រ័យទៅតាមតំបន់របស់គេឧទាហរណ៍ដូចជាលេខទូរស័ព្ទនៅក្នុងស្រុកបារាំង06 45 97 40 78 06 45 97 40 78អញ្ចឹងលេខនេះដែរជាភាសាបារាំងយើងបាន06
45 97 40 78 06 45 97 40 78 ចំពោះវីដេអូផ្សេងៗទៀតតាក់ទងអំពីការសិក្សាពាក្យវេយ្យាករណ៍ភាសាបារាំងក៏ដូចជាគន្លឹះនៅក្នុងការសិក្សាភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗតាក់ទងអំពីការសិក្សាភាសាបារាំងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.